នៅពេលព្រឹកដល់ល្អប្របីពន្លឺរស្មីនៃព្រះអាទិត្យកំពុងតែចែងចាំងឡើងពីទិសបូពេលនេះខ្ញុំប្រកាសរណាក៏អនុមិនចូលមកដល់វត្តអរុណរង្សីជាអាក្រងត្រៀមដំណើរចំពោះទៅកាន់ស្រុកកំពង់សុភានចំណោះវត្តសំបូររង្សីនេះគឺជាទិដ្ឋភាពនៃវត្តអរុណរង្សីជាអាក្រងស្ថិតនៅក្នុងស្រុកកញ្ចងខេត្តប្រតបង្កកម្ពុជាក្រមញាតិញោមពុទ្ធបរិស័ទបានក្រឡេកមើលឃើញនៅសំណង់ចាស់ចាស់ដល់ល្អប្រពៃប្រណិតជាទីស្និទ្ធស្នាលរបស់ព្រះសង្ឃនិងពុទ្ធបរិស័ទចំណោះវត្តអរុណរង្សីជាអាក្រងនេះគឺជាឧបដ្ឋានសាលាវត្តអរុណរង្សីជាអាក្រងកំពុងតែស្ថាបនាជិតនឹងរួចក្រាលដែរហើយឃើញថាសាលាឧបដ្ឋានសាលានឹងបំផាក់នៅក្បូរក្បាច់រចនាដ៏ស្អាតល្អប្រពៃគួរជាទីគយគន់គួរជាទីពេញចិត្តនៃពុទ្ធបរិស័ទខ្មែរយើងគ្រប់ចិត្តទទឹះដែលធ្វើដំណើរចូលមកនេះរោងអបោសត្តគាអមដោយដើមតណោតនៅអមដោយដើមតណោតដើមតណោតនោះគឺចាស់ណាស់ចាស់មិនប្រវិហថ្មីនេះនៅខាងមុខនេះក៏មានដើមតណោតមានដើមតណោតនិងដើមកែវនេះហៅដើមកែវឥឡូវយើងចូលទៅកាន់គាត់ប្រចាំអធិការគាត់ប្រចាំអធិការថាវរៈបញ្ញោកិច្ចធឿគាត់ចៅអធិការហើយចែងតទៅអស់ដីណាខ្ញុំបានមកលវែងខាងមុខនេះទៀតយ៉ាងអង្គបាល់បីស្អាតបាល់ក្បីណែងវែងតែក្បាលតូចអាយ៉ាយ៉ាយ៉ាអាយ៉ាយ៉ាវាចាប់ជើងវិញទៀតរូបសម្ដែងសូមនមស្ការឯសៃអេសូចគឺជាណាអញ្ចឹងញ៉ាំងញ៉ាំងនេះអូរូបចម្លាក់ទៀតទៀតឡើយខាងអីចម្លាក់តាជួយតាជួយតានេះកម្មការវត្តនេះទេជួណាណាក់តាណាតាតាភូមិតាភូមិនេះដាក់បានតារែកមួយហើយមានរូបហ៎មានណាបើធ្វើទៅតាមយើងតាហ្នឹងតាមមនុស្សយើងហ្នឹងហ្មងមនុស្សយើងណាហ្នឹងក៏ដើមកំណើតក៏នោះហ្នឹងក្នុងស្រុកនេះក៏ដាលោកតាដើមពូតារែកមួយផ្សេងខាងកំពុងកណ្ដាលទីហ្នឹងគឺហើយទៅហើយទៅកំពុងដាក់ហើយហ្នឹងទៅជួបាយជួ
តែក៏ធំទៅស្លាប់ធំធំណយទៅពួកមិនមែនស្អីគ្រូឯងគេមកអោយណយចាណាអ៊ីនេះប្រកាលស្ដេចស្ដេចមិនចូលរាជអូប្រកាបាល់ធំជាងខ្លួនហើយមកអង្គជាងម៉ានជាងអូយូសាមហើយស្អីជាងនេះអឺអារជើដាក់ដែរនេះគឺជុំជើ12ហ្នឹងអងអងមុខទៅយកនោះនេះជាទិដ្ឋភាពនៅវត្តរុនដងសៃចាក់អាក្រងនៅពេលព្រឹកដ៏ស្រស់ល្អកំរងចាក់ខ្លួនឯងហ្នឹងបាននេះអានោះហ្នឹងកាលវណ្ណនោះទីព្រឹកកោពីនោះសំឡាងហើយចឹងអាមជុំនោះជុំលួនតែយើងឲ្យការឡានណោះមកក្រាណាមិនចាក់ជើងណាចាក់ណាជុំមែនតិចលុយណោះតែតាមចាក់បូណាបូណារៀងស្ងាត់ដែរណាបូណាលោកមិនយេមនុស្សសាងខាង